នូជើងអ្នកណាខ្សែភាពយន្តថ្មីលើកតម្លៃស្ត្រីនិងស្ដារមុខមាត់ភាពយន្តខ្មែរឡើងវិញនៅជើងអ្នកណាទើបតែសម្ពោធក្នុងពេលថ្មីនេះដោយមើលឃើញថាមានការចាប់អារម្មណ៍ពីសំណាក់ទស្សនិកជនដោយភាពយន្តបែបរន្ធត់បើតាមការបញ្ជាក់ពីលោកសានវិសាជាផលិតករបានអះអាងថានេះជាភាពយន្តដែលលោកបានចំណាយការនិពន្ធនិងផលិតយ៉ាងលំបាកដោយការចំណាយដើមទុនក៏ច្រើននោះដែរទម្រាំបានផលិតខ្សែភាពយន្តរឿងស្នូជើងអ្នកណាបានដោយជោគជ័យលោកថារឿងមួយនេះលោកបានធ្វើដើម្បីប្រកួតប្រជែងទីផ្សារនឹងចង់ឲ្យអ្នកធ្លាប់វាយតម្លៃថាភាពយន្តខ្មែរខ្វះគុណភាពនិងមើលទៅមិនល្អមើលផ្លាស់ប្ដូរអេឌីយ៉ាបតតាមរយៈការផ្ដល់បទសម្ភាសន៍មួយរបស់លោកសានវិសាលខ្សែភាពយន្តនេះបានលើកសរសើរពីទឹកចិត្តស្ត្រីជាភរិយាបានខិតខំដោះស្រាយបញ្ហាជាពិសេសគឺហ៊ានតតាំងជាមួយនឹងខ្មោចនៅលើផ្ទះវិឡាខ្លួនដោយតែងស្របពេលដែលស្វាមីរបស់ខ្លួនជាវិជ្ជបណ្ឌិតពុំសូវមានពេលវេលានៅផ្ទះច្រើនសូមបញ្ជាក់ថាភាពយន្តនេះនឹងសម្រេចដាក់បញ្ចាំងនៅថ្ងៃទី19ខែកក្កដាក្រោមការចែកចាយផ្ដាច់មុខរបស់ក្រុមហ៊ុនពូព្រំដោយរំពឹងថាភាពយន្តនេះនឹងរកប្រាក់ចំណូលបានច្រើនមិនចាញ់ភាពយន្តរបស់ខ្លួនលើកមុនហើយក៏ជាវណ្ណកម្មមួយនឹងរំពឹងថានឹងស្ដារមុខមាត់ភាពយន្តខ្មែរឡើងវិញ។